Taiwan ទទូចឲ្យសមាគមអាស៊ានគប្បីកាត់អនុត្រភាពរបស់ចិនបើចង់ឲ្យ Indo-Pacific មានស្ថិរភាពរឹងមាំរដ្ឋមន្ត្រីការបរទេសនៃដែនកោះ Taiwan លោកជូស៊ីវយីនៅក្នុងប័តសិភាជាមួយនឹងບັນដាញផ្សាយព័ត៌មាននៃប្រទេសឥណ្ឌូនេស៊ីលោកបានទទូចទៅដល់បណ្ដាប្រទេសនៃសមាគមអាស៊ានឲ្យជួយគប្បីកាត់ អនុត្រភីបពីសំណាក់ប្រតិជនលោកជូស៊ូវួយបានបញ្ជាក់ទៀតថាថ្មីៗនេះលោកបានពិភាក្សាអំពីគោលការណ៍នៃការធ្វើឲ្យមានលំហដោយសេរីនេះដំបាន Indo-Pacific ដែលភ្ជាប់ជាមួយនឹងច្រកសម្បត្តិកោះតៃវ៉ាន់គណៈដែលលោកតូទូចថាសមាគមអាស៊ានក៏ជាដំបានមួយផងដែរក្នុងការជួយធ្វើឲ្យដំបាន Indo-Pacific មានស្ថេរភាពរឹងមាំ សាខាព័រមានរបស់កោះតៃវ៉ាន់តៃវ៉ាន់យូបានចុះផ្សាយថាលោកជូជួយបានបញ្ជាក់ដូចនេះនៅក្នុងប័ណ្ណសម្ភារៈជាមួយនឹងសាខាព័រមាននៃប្រទេសឥណ្ឌូនេស៊ីឈ្មោះថាកំបាស់នៅក្នុងប័ណ្ណសម្ភារៈនេះរដ្ឋមន្ត្រីកាបរ៉ាទីស៍នៃកោះតៃវ៉ាន់រូបនេះបានបញ្ជាក់ថាការដោះដូរភូមិសាស្ត្រនយោបាយកំពុងតែធ្វើឡើងដោយសារតែអស្ថិរភាពនៅក្នុងតំបន់ មិនតែប៉ុណ្ណោះគឺតំបន់ដែលរងអស្ថិរភាពធនធ្ងរគឺច្រកសម្បត្តិតៃវ៉ាន់និងសម្បត្តិចិនខាងត្បូងក្រសួងការបរទេសដែនកោះតៃវ៉ាន់បានប្រកាសថាលោកជូជូវីបានបដិលគំនិតដូចនេះទៅកាន់សមាគមអាស៊ានលោកជូជូវីថ្លែងបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកោះតៃវ៉ាន់ថាការបង្ករឿងដែលកើតចែងពីប្រទេសចិនមិនត្រឹមតែធ្វើឲ្យច្រកសម្បត្តិកោះតៃវ៉ាន់ ធ្លាក់ក្នុងអស្ថិរភាពនយោបាយគឺដំបានឥណ្ឌូ-ប៉ាស៊ីហ្វិកទាំងមូលក៏ធ្លាក់ក្នុងអស្ថិរភាពផងដែរហើយមិនតែប៉ុណ្ណោះសម្ព័ន្ធចិនខាងត្បូងដែលប្រទេសមួយចំនួននៃសមាគមអាស៊ានពាក់ព័ន្ធចំនួនប្រទេសចិនក៏ធ្លាក់ក្នុងអស្ថិរភាពផងដែរលោកតតូចថាដើម្បីការពីដំបានឥណ្ឌូ-ប៉ាស៊ីហ្វិកជាដំបានសេរីនិងចំហោះគឺត្រូវតែទប់ស្កាត់ឥទ្ធិពលនឹងអនុត្ររភាព ការបង្ករឿងពីចំណាក់ប្រតិទិនលោកបានបញ្ជាក់ទៀតថាសម្រាប់កោះតៃវ៉ាន់ក្នុងនាមជាសមាជិកមួយនៃសហគមន៍អន្តរជាតិគឺតៃវ៉ាន់ត្រូវតែចូលរួមសហការជាមួយនឹងបណ្ដាប្រទេសផ្សេងផ្សេងទាំងអស់នៅក្នុងរបណ្ដាគឺដើម្បីពង្រឹងសេរីភាពនីវាចរដើម្បីពង្រឹងប្រជាធិបតេយ្យនៅក្នុងរបណ្ដា ហើយដើម្បីលើកតម្កើងសន្តិភាពនិងស្ថិរភាពប៉ុន្តែលោកសង្កត់ធួនថាសមាគមអាស៊ានត្រូវតែចូលរួមចំណាយឲ្យបានធំបំផុតក្នុងបកប្រហេតនេះតាមលោកជូសុខវួយចិនក៏ប៉ុន្តែបង្កើនកម្លាំងកងតរបស់ខ្លួន យ៉ាងខ្លាំងក្លារយៈពេលប្រមាណឆ្នាំចុងក្រុងនេះប៉ុន្តែសម្រាប់តៃវ៉ាន់លោកបញ្ជាក់ថាតៃវ៉ាន់ក៏បង្កើនកម្លាំងការពារខ្លួនខ្លាំងក្លាផងដែរគឺដើម្បីកោះតៃវ៉ាន់មានស្ថិរភាពនិងដើម្បីប្រជាធិបតេយ្យសម្រាប់កោះតៃវ៉ាន់តាមប្រមុខការទូតកោះតៃវ៉ាន់រូបនេះប្រទេសជាច្រើននៅលើពិភពលោកកំពុងតែជួងខ្វាយខ្វល់អំពីអស្ថិរភាពនៃចក្រសមុទ្រតៃវ៉ាន់និងសមុទ្រចិនខាងត្បូងក្នុងនោះ សហរដ្ឋអាមេរិកសមាជិកអឺរ៉ុបអូស្ត្រាលីជប៉ុនឥណ្ឌាសិតៃបានបង្ហាញនៅកងវាររបស់ពួកគីអំពីអនុត្រាភិបពីសំណាក់ប្រទេសចិនឲ្យពួកគីជំរុញឲ្យមានច្រកសមុទ្រកោះតៃវ៉ាន់មានស្ថិរភាពរឹងមាំគឺមានសន្តិភាពដោយមិនត្រូវស្ថិតនឹងក្រមការគម្រឹងកម្ពុជាយុធាពីសំណាក់ប្រទេសណាមួយនោះទីតាមលោកជុំសីភួយសម្រាប់សមាគមអាស៊ានគួរណាស់តែ មានសេចក្តីថ្លែងការណ៍ថ្មីចំពោះភាពស្ថិរភាពនៃចក្រសមុទ្រតៃវ៉ាន់លោកបានបញ្ជាក់ទៀតថាប្រទេសនៅសាអារ៉ាប់ទាំងមូលមានដូចជាបារាំងអាឡឺម៉ង់ ខោឡង់ស៊ុយអៃអេឡង់សាធនារដ្ឋឆៃជាដើមពួកគេបានពង្រឹងចំណងមិត្តភាពខ្លាំងណាស់ជាមួយនឹងដែនកោះតៃវ៉ាន់ដើម្បីផលប្រយោជន៍នៃច្រកសមុទ្រតៃវ៉ាន់គឺមានសន្តិភាពប្រព័ន្ធការទូតកោះតៃវ៉ាន់និងបានសង្កត់ធនធានទីថាតៃវ៉ាន់បានក្លាយទៅជាភាគីមួយចៅពុំបាននោះទីសម្រាប់ប្រទេសដែលមានសក្តានុពលផ្នែកយោធានិងសេដ្ឋកិច្ចគឺត្រូវការតៃវ៉ាន់ជិន ច្បាប់តៃវ៉ាន់កំពុងតែសម្លឹងមើលភ្ជាប់ទំនាក់ទំនងជាមួយនឹងសមាគមអាស៊ានគឺប្រយោជន៍ដើម្បីបានដម្លៃនៃទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាមួយនឹងសមាគមមួយនេះហើយម្ត َيْ បំណងគឺចង់ឃើញអាស៊ានជាកម្លាំងមួយនៃការធ្វើឲ្យមានសន្តិភាពខ្លាំងខ្លានៅสมុតចិនខាងត្បូងនិងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកការលើកឡើងរបស់ប្រមុខការទូតកោះតៃវ៉ាន់នោះនេះក៏កើតឡើងទន្ទឹមនឹង មហាយជ្ជិនកំពុងតែបង្កើនកម្លាំងយោធារបស់ខ្លួនដាក់ការគាបសង្កត់ទៅលើកោះតៃវ៉ាន់កាន់តែខ្លាំងឡើងៗនៅរយៈពេលចុងក្រោយនេះក្រីរាការរបស់សាព័រមានតៃវ៉ាន់ញូវបានចុះផ្សាយថាចិនបានបញ្ជូនយន្តហោះកំតិចនាវាមួយទឹកនិងយន្តហោះទម្លាក់គ្រាប់បែកឲ្យហោះចូលដែនអាកាសរបស់កោះតៃវ៉ាន់ជាថ្មីម្ដងទៀតកាលពីថ្ងៃទី25ធ្នូនេះ គឺចំពេលដែលពិភពលោកប្របបន្តគ្រីស្មសឬបន្តណូអែលលោកជូស៊ូប៊ុយទទូចថាដើម្បីសន្តិភាពពិភពលោកគឺប្រទេសទាំងអស់មិនត្រូវចាត់ទុកថាច្រកសមត្ថតៃវ៉ាន់ជាផ្នែកមួយនៃដំបានសម្រាប់តែតៃវ៉ាន់នឹងចិននោះទីតាមរបាយការណ៍របស់ក្រសួងកាបរទេសកោះតៃវ៉ាន់ដែលបានបញ្ជូនទៅកាន់រដ្ឋាភិបាលនិងរបាយការណ៍របស់ក្រសួងកាពីចិតរបស់ដែនកោះនេះបានបង្ហាញថាយន់ផ ចម្បាំងរបស់ចិនយ៉ាងតិច1000គ្រឿងក្នុងរយៈពេល1ឆ្នាំមកនេះបានបោះចោលដែនកោះតៃវ៉ាន់យ៉ាងងើបមេជាពិសេសគឺក្នុងអមឡុងខេត្តទូឡានិងខេត្តវិជការគឺបានបោះចិនដល់ទៅជាង200គ្រឿងបានបោះចោលដែនកោះតៃវ៉ាន់ក្រសួងការបរទេសកោះតៃវ៉ាន់ប្រាប់ទៅសមាជិកសភាថាទោះជាក្នុងស្ថានភាពដែលកត់ថាកម្លាំងយោធារបស់ចិនអាចនឹងវាយលុកចូលកាន់កាប់កោះតៃវ៉ាន់ក៏ដោយប៉ុន្តែសម្រាប់កងទ័ពតៃវ៉ាន់ បានត្រៀមខ្លួនរួចអស់ហើយដើម្បីការពារដែនអធិបតេយ្យរបស់ខ្លួនដោយសារតែដើម្បីការពារសន្តិភាពនៅអនុស្សីភិកសាព័រមានរបស់ជប៉ុនឈូដូបានធ្វើសេចក្តីរាយការណ៍ថារដ្ឋមន្ត្រីការពារជាតិអាមេរិកនិងសមាភាកគីនៃប្រទេសជប៉ុននឹងជួបគ្នានៅដើមខែមករាឆ្នាំ2022នេះដើម្បីពិនិត្យមើលយុទ្ធសាស្ត្ររួមគ្នានៃការកសាងកម្លាំងរួមគ្នានៃកម្លាំងកងទ័ព ករណីមានការវាយប្រហារណាមួយកើតឡើងទៅលើកោះតៃវ៉ាន់ពីសំណាក់កងទ័ពចិនក្នុងករណីទុបទុលនៃសង្គ្រាមមណ្ឌូប៉ាស៊ីហ្វិកផ្ទុះឡើងពីសំណាក់កងទ័ពចិនដែលប៉ះពាល់ដល់ដែនអធិបតេយ្យរបស់ប្រទេសជប៉ុនជប៉ុនបានអាងថាខ្លួនគីពិតជាមានការបារម្ភអំពីការឆ្លោះឆ្លើយណាមួយដែលកងទ័ពចិនអាចលុកលុយដែនកោះរបស់ខ្លួននៅសមត្ថចិនខាងកើត សម្រាប់ទីក្រុងតូក្យូប្រកាសថាខ្លួនគិតត្រៀមរួចអស់ហើយដើម្បីការពៀតដែនកោះទាំងនោះហើយក៏ដើម្បីការពៀតដែនកោះតៃវ៉ាន់ផងដែរក្នុងក្រមកិច្ចសាព្រំបត្តិការអន្តរាគមដោយកងទ័ពសហរដ្ឋអាមេរិកអ្នកសង្កេតការមើលឃើញថាករណីកោះតៃវ៉ាន់នេះបើសង្គ្រាមកាត់ឡើវិញចិននិងតៃវ៉ាន់វាអាចនឹងមានការធ្វើអន្តរាគមពីកងទ័ព3ប្រទេសគឺសហរដ្ឋអាមេរិកជប៉ុននិងអូស្ត្រាលីអាច ជួយកោះតៃវ៉ាន់ព្រោះថ្មីថ្មីនេះសម្រាប់ជប៉ុនប្រកាសថាខ្លួនគីនៅជាមួយនឹងសហរដ្ឋអាមេរិកដើម្បីជួយកោះតៃវ៉ាន់ហើយអូស្ត្រាលីក៏បានប្រកាសថាទីក្រុងកង់បេរ៉ានៅជាមួយអាមេរិកដើម្បីជួយកោះតៃវ៉ាន់ផងដែរសម្រាប់ចិន តាមរយៈសារព័ត៌មានរបស់ប្រទេសមហាអំណាចនេះបានធ្វើអត្ថាធិប្បាយដោយព្រមានថាបើសិនជាមានការលើកតបលុកលុយដល់កោះតៃវ៉ាន់ប այց ជាមានប្រទេសខ្លះចូលពាក់ព័ន្ធដោយបញ្ជូនกองទ័ពចូលពាក់ព័ន្ធនោះគឺវាអាចនឹងផ្ទុះសង្គ្រាមធ្ងន់ធ្ងរដល់ប្រទេសនោះទៀតផង ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគំនិតគំលឹះพร้อมតាមប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info